ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម តែមុននឹងជួបរកខំសារនៃអត្ថបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច ដោយក្នុងចំណោមពួកគេខ្លះបានឌៀមដាមឲ្យខេមជាមនុស្សរមើលគុណបានត្រនំថ្មីវត្តកន្ទុយដាក់ត្រនំចាស់ចំណែកខ្លះទៀតក៏បានលើកសរសើរពីថៅកែផលិតកម្មមួយនេះថាជាមនុស្សល្អចេះជួយនិងលើកស្ទួយយកយល់ដល់កូនចៅគ្រប់បែបយ៉ាង ខណៈរឿងរ៉ាវទាំងមូលនោះមិនទាន់បកស្រាយការពិតជាក់លាក់ណាមួយនៅឡើយងាកទៅមើលការបង្ហោះសារបញ្ចេញយោបល់របស់តារាចម្រៀងនៅថោនមានដូចជាករណីពេជ្រសកុនថេរយុទ្ធកញ្ញារបីរតនៈពិសីជាសមាវតីណារិនដាភ្លេង ពេជ្រធនានីពកមីនិងទីណាជាដើមបាទហើយអត្ថបទព័ត៌មាននៃខ្ញុំបាទបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា